រីឯអាជ្ញាធររាជធានីភ្នំពេញឥឡូវវិញបានលើកទឹកចិត្តឲ្យវិស័យឯកជនចូលរួមជាកម្លាំងដើម្បីអភិវឌ្ឍសេដ្ឋកិច្ចដែលជួយធ្វើឲ្យភ្នំពេញក្លាយទៅជាមជ្ឈមណ្ឌលពាណិជ្ជកម្មកាន់តែមានភាពទាក់ទាញអាយុដំប៉ាសជាតវងអភិបាលរាជធានីភ្នំពេញនៅក្នុងវេទិកាថ្នាក់ដឹកនាំវិនិយោគិនសហគ្រិនពាណិជ្ជករអាជីវករនិងគ្រឹះស្ថានសិក្សាកាលពីថ្ងៃទី31ខែឧសភាមានប្រសាសន៍ថាការវិនិយោគដែលកំពុងមានសក្តានុពលនៅភ្នំពេញក៏ដូចជានៅទូទាំងប្រទេសនោះមានផ្នែកសន្តិការផ្ទះសំណាក់ភោជនីយដ្ឋានទេសចរការដឹកជញ្ជូនអចលនទ្រព្យនិងសម្ភារៈសំណង់គ្រឿងអេឡិចត្រូនិករថយន្តអសតសុខាភិបាលមន្ទីរពេទ្យហេរញ្ញវត្ថុប្រេងឥន្ធនៈទូរគមនាគមន៍ជាដើមអាយុដំបានបន្តថាភាពជាដៃគូរវាងរដ្ឋបាលសាធារណៈនិងវិស័យឯកជនគឺជាធម្មពលដ៏រឹងមាំក្នុងការបន្តអភិវឌ្ឍការងារលើគ្រប់វិស័យឲ្យកាន់តែប្រសើរឡើងថែមទៀតពិសេសធ្វើឲ្យរាជធានីភ្នំពេញកាន់តែទាក់ទាញបាននៃការវិនិយោគទាំងវិនិយោគិនក្នុងស្រុកនិងបរទេសលោកលីសុភាប្រធានសមាគមសហព័ន្ធវិនិយោគិនបានបដិញ្ញាពង្រីកនិងពង្រឹងកម្លាំងវិនិយោគិនសហគ្រិនពាណិជ្ជករអាជីវករនិងគ្រឹះស្ថានសិក្សានៅក្នុងវិស័យឯកជននានាឲ្យខ្លាយជាកម្លាំងពិតដើម្បីចូលរួមចំណែកអភិវឌ្ឍរាជធានីភ្នំពេញនិងកសាងប្រទេសជាតិឲ្យកាន់តែរីកចម្រើនបន្ថែមទៀតលោកបានបន្តថាវិស័យសាធារណៈនិងក្រមវិនិយោគិននៅក្នុងប្រទេសកម្ពុជាបានចងគ្នាជាបណ្ដាញដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការប្រកបការងារនិងមុខរបរអាជីវកម្មលោកបញ្ជាក់ថាការប្រមូលផ្ដុំគ្នានេះមិនត្រឹមតែរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងរាជធានីភ្នំពេញប៉ុណ្ណោះទេតែក៏សម្រាប់ប្រទេសជាតិទាំងមូលផងដែរតាមរយៈការចូលរួមសកម្មភាពនិងផ្ដល់មតិយោបល់នៅក្នុងផែនការអភិវឌ្ឍជាតិសូមបញ្ជាក់ថាសមាគមសហព័ន្ធវិនិយោគិនត្រូវបានបង្កើតឡើងដោយការប្រមូលផ្ដុំគ្នាពីវិនិយោគិនសហគ្រិនពាណិជ្ជករអាជីវករនិងគ្រឹះស្ថានសិក្សាក្នុងវិស័យឯកជនមកពីគ្រប់វិស័យនៅក្នុងប្រទេសកម្ពុជាដែលមានចំនួនសរុប750នាក់ក្នុងគោលបំណងបង្កើតភាពជាដៃគូដើម្បីចែករំលែកព័ត៌មានបទពិសោធន៍បង្កើនសមត្ថភាពផ្នែកបច្ចេកវិទ្យាគ្រប់បែបយ៉ាងនៅក្នុងមុខរបរអាជីវកម្មនិងធុរកិច្ចវិនិយោគឲ្យកាន់តែល្អប្រសើរឡើង។